ទោះបីជារវល់ខ្លាំងពេញមួយថ្ងៃក៏មានខ្ញុំនៅតែមានទំនុកចិត្តនេះណែទឹកអនាម័យស្ត្រីម៉ាលីសាសម្អាតយ៉ាងស្អាតនិងស្រស់ស្រស្រីផលិតនៅប្រទេសអ៊ីតាលីមានគុណភាពល្អឥតខ្ចោះជាមួយនឹងអាឡូវេរ៉ានិងផ្កាខាមូម៉ាយតែបៃតងនិងសារធាតុពិសេសយ៉ាងច្រើនទៀតជួយកាត់បន្ថយការរលាករមាស់ធ្វើឲ្យត្រជាក់ការពារបាក់តេរីផ្ដល់សំណើមធ្វើឲ្យស្បែកស្រស់ស្រឡះល្អបុរសសង្ហាដូចជាខ្ញុំក៏ប្រើដែរទឹកអនាម័យម៉ាលីសាដើម្បីអនាម័យនិងសុខភាពរបស់យើង